សេចក្តីប្រគេននិងជូនដំណឹងអាត្មាភាពព្រមទាំងគណៈកម្មការវត្តបួនមុំប្រជុំមានជ័យថ្នយថ្មី ដែលស្ថិតនៅភូមិគលបេឃុំលំតឹងទីក្រុងកឹងធើបានស្រមតិគ្នាជាឯកច្ឆន្ទប្រារព្ធនៅកម្មវិធីបុណ្យផ្កាមហាសាមគ្គី ដើម្បីបវរណាបច្ច័យសម្រាប់កសាងឧបដ្ឋានសាលាថ្មីបន្តទៀតហេតុនេះខ្ញុំប្រកាសណាអាត្មាភាពយើងខ្ញុំបាទសូមក្រាបថ្វាយបង្គំនិមន្តព្រះតេជព្រះគុណនិងអញ្ជើញពុទ្ធបរិស័ទជិតឆ្ងាយអញ្ជើញជួយរួមក្នុងកម្មវិធីបុណ្យឲ្យបានកកដើម្បីអនុមោទនាយកកុសលរៀងរៀងខ្លួនកុំបីអាខានកម្មវិធីបុណ្យចូលបុណ្យថ្ងៃអង្គារមួយកើតខែផលគុណឆ្នាំម្សាញ់ត្រូវនឹងថ្ងៃទី17ខែកុម្ភៈឆ្នាំ2026ចាប់តាំងពីម៉ោង1ថ្ងៃរសៀលរហូតដល់ម៉ោង5ថ្ងៃរសៀលទទួលដំណើរព្រះសង្ឃនិងពុទ្ធបរិស័ទជិតឆ្ងាយពេលយប់ឡើងទៅប្រារព្ធធ្វើកិច្ចតាមព្រះពុទ្ធសាសនានិយមខ្មែរលុះព្រឹកឡើងថ្ងៃពុធពីកើតខែផល្គុនឆ្នាំម្សាញ់ត្រូវនឹងថ្ងៃទី18ខែកុម្ភៈឆ្នាំ2026វេផតប្រគេនដល់ព្រះសង្ឃនិងឧទ្ទិសកុសលជាកិច្ចឆ្លងបុណ្យវត្តមានរបស់ព្រះរាជគុណនិងពុទ្ធបរិស័ទទាំងឡាយនឹងញ៉ាំងឲ្យកម្មវិធីបុណ្យថែមភាពកកកនិងអូរ៉ាលឹកជាពំខានសូមថ្លែងអំណរអរព្រះគុណនិងអរគុណទុកជាមុនក្នុងទាំងពីររាត្រីរាត្រីថ្ងៃទី17ខែកុម្ភៈឆ្នាំ2026និងថ្ងៃទី18ខែកុម្ភៈឆ្នាំ2026នឹងមានដូរតន្ត្រីកំសាន្តកំដរផងដែរ។